ជាតិក្រុមប្រឹក្សាអន្តរជាតិបានប្រកាសថាប្រជុំការប្រកួត Yeah.
Semangat dan kuning, kuning, semangat dunia.